បង្គំព្រះធារានិធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈខ្ញុំសូមគោរពបងប្អូនជនរួមជាតិទាំងអស់ដែលនៅទីនេះក៏ដូចជានៅទូទាំងសកលលោកយើងទាំងអស់គ្នាជាកូនខ្មែរជាជនជាតិខ្មែរយើងទាំងអស់គ្នាជាអ្នកប្រជាធិបតេយ្យយើងទាំងអស់គ្នាជាអ្នកសង្គ្រោះជាតិយើងពេលនេះជាអ្នកតំណាងរាស្ត្រពីររូបទៀនលោកអាយកំញ៉ាំពុញរិទ្ធនិងខ្ញុំមូសុខួរដែលបានទទួលបេសកកម្មទទួលកិត្តិយសទទួលភារកិច្ចអំពេចរក្សាការពារសិទ្ធិប្រជាពលរដ្ឋសំឡេងប្រជាពលរដ្ឋតែបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិមានជាង3លានអ្នកបងប្អូនដូច្នេះយើងមកទីនេះដើម្បីបដិសេធយេតិយហង្ការមិនទទួលយកមិនទទួលស្គាល់នៅសាធិការនៃតុលាការនៅព្រះរាជាណាចក្រកម្ពុជាតុលាការកំពូលក៏ប៉ុន្តែមិនមែនជាតុលាការតំណាងជាតិទេមិនមែនតុលាការកាត់សេចក្តីដើម្បីឲ្យជាតិឈ្នះទេជាតុលាការកាត់សេចក្តីឲ្យអ្នកកាន់អំណាចឈ្នះយើងបដិសេធជាដាច់ខាតមិនទទួលនៅសាធិការនោះនៅអ្នកជាតិក៏នៅអន្តរជាតិដែរនេះគឺជាបំណងទី1របស់យើងតែយើងមកជួបជុំគ្នានេះយើងជាកូនខ្មែរយើងជាអ្នកស្នេហាជាតិយើងជាអ្នកសង្គ្រោះជាតិយើងជាអ្នកប្រជាធិបតេយ្យយើងនឹងចាំមិនភ្លេចនៅថ្ងៃទី16ខែវិច្ឆិកា2017ជាថ្ងៃដ៏ងងឹតនៃប្រវត្តិសាស្ត្រអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យដូច្នេះក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យក្នុងនាមយើងជាអ្នកតំណាងរាស្ត្រក្នុងនាមយើងជាអ្នកសង្គ្រោះជាតិយើងត្រូវតែប្រែអ្វីដែលជាភាពងងឹតឲ្យទៅជាភ្លឺថ្លាវិញដើម្បីសង្គ្រោះជាតិយើងជ័យយកគណបក្សសង្គ្រោះជាតិជ័យយកគណបក្សសង្គ្រោះជាតិជ័យយកលទ្ធិប្រជាធិបតេយ្យជ័យយកលទ្ធិប្រជាធិបតេយ្យជាមួយគ្នានេះដែរក៏យើងមកទីនេះដើម្បីលើកស្ទួយគាំទ្រអូតំកតិអ្នកស្នេហាជាតិទាំងឡាយជាពិសេសដ
ាដោះលែងក្រុមសុខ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 ាខ្ញុំមួយគ្នានេះដែរក៏យើងទាមទារឲ្យមានការដោះលែងសកម្មជនដែលគណៈបកសង្គ្រោះជាតិនៅសកម្មជនដីធ្លីព្រមទាំងដោះលែងអ្នកសារព័ត៌មានថ្មីថ្មីនេះចាប់ចងទៀតហើយបងប្អូនការចាប់ចងអ្នកសារព័ត៌មានក្តីសកម្មជនក្តីប្រជាពលរដ្ឋស្រុកត្រង់ក្តីគឺជាអំពើខុសច្បាប់គឺជាការជិះជាន់ហើយនឹងគឺជាការបំបាត់លទ្ធិប្រជាធិបតេយ្យក៏ជាការបំបាត់សិទ្ធិមនុស្សដែរដែលយើងទាមទារឲ្យបញ្ចប់ជាបន្តជាមួយគ្នានេះដែរយើងទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បងប្អូនតាមបីឲ្យប្រទេសជាតិយើងអាចចូលនៅក្នុងថាអន្តរជាតិលុះត្រាតែមានលទ្ធិប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានទៅប្រទេសជាតិយើងចូលរួមនៅក្នុងឆាកនយោបាយឆាកអន្តរជាតិជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យដោយសព្វថ្ងៃនេះយើងមិនអាចចូលនៅក្នុងឆាកអន្តរជាតិទេបើសិនជាអ្នកដឹកនាំរបស់យើងគឺជាអ្នកដែលរំលោភមានអំណាចជាអ្នកបដិការបើយើងបិទបងប្អូនដូច្នេះយើងទាមទារឲ្យមានការដោះលែងនៅប្រទេសកម្ពុជាទាមទារឲ្យមានការដោះលែងអ្នកដែលកំពុងតែជាប់ពន្ធនាគារយើងទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាមួយគ្នានេះដែរយើងក៏អរគុណថ្លែងអំណរគុណដល់ប្រទេសទាំងឡាយដែលបានចូលរួមជាមួយនឹងយើងនៅក្នុងការកោតទោសដល់រាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាដែលបានធ្វើឲ្យលទ្ធិប្រជាធិបតេយ្យស្លាប់នៅថ្ងៃទី16ខែវិច្ឆិកាទៅកន្លងមកនេះ Democracy or Commerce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  លទ្ធិប្រជាធិបតេយ្យកម្ពុជាលទ្ធិប្រជាធិបតេយ្យកម្ពុជាលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជា Democracy or Commerce Democracy or Commerce ក្នុងនាមខ្ញុំជាអ្នកតំណាងរាស្ត្រខ្ញុំយល់ឃើញថាបេសកកម្មយើងអត់បានចប់ទេយើងខ្ញុំនៅតែជាអ្នកតំណាងតំណាងរាស្ត្រដ៏ស្រស់ស្អាតបំរើប្រជាពលរដ្ឋខ្មែរចេញមកបោះឆ្នោតជាតិចេញមកបោះឆ្នោតជាតិចេញមកបោះឆ្នោតជាតិប្រជាជាតិនឹងរំទេចេញមកបោះឆ្នោតជាតិសូមអរគុណសូមអរគុណ